ថ្ងៃនឹងមេតិចតិចភ្លៀងមកមារាវកូនពៅសុបាយចិត្តចង់ហោះរត់ចូលក្នុងផ្ទះវិញទាញកញ្ចប់មីយកមកហែកឆុងញ៉ាំទាំងយប់ហ្មងវីដេអូនេះខ្ញុំថតហើយភ្លៀមកាត់បញ្ចូលសលេងផុសទាំងយប់ហ្មងឲ្យអ្នកទាំងអស់គ្នាបានឃើញថានេះហើយកូនពៅកាប់ពត់គ្នាឃ្លានមីនេះមិនងាយហើយតែខ្ញុំចេះតែអត់ឲ្យគាត់ញ៉ាំដល់ពេលថ្ងៃនេះតបលេងជាប់ហើយដោយសារមេឃនឹងក្រៅត្រជាក់អភ្លៀងចឹងទៅគ្នាឃ្លានទ្រាំអត់បានទេញ៉ាំទាំងយប់ហើយអ្នកគេខ្លះដូចប្អូនខ្ញុំមីកូរ៉េហ្នឹងចូលចិត្តតែកញ្ចប់ពណ៌កាឈូកនេះទេនិយាយទៅគឺហ្វេនផ្កាប់មុខមីកូរ៉េពណ៌កាឈូកនេះតែម្ដងខ្ញុំសុំខ្លាចហើយកូនបើយាយទៅសុំចាញ់ហ្មងធ្វើមិនបានដូចគាត់ទេភ្លៀងថ្ងៃហ្នឹងមេឃត្រជាក់ថ្ងៃហ្នឹងឃ្លានថ្ងៃហ្នឹងគឺញ៉ាំយប់ហ្នឹងហ្មងអត់មានចាំស្អែកអីអត់ទេនិយាយពីរឿងឆុងមីនេះគឺជំនាញគាត់ហើយសំខាន់ថ្ងៃនេះជ្រុលតែមកឡងទាំងគប់ហើយគឺដាក់មកអស់ដៃហ្មងណាតិចទៀតចាំមើលទាំងអស់គ្នាថានឹងមានអ្វីកាត់ឡើងyou
ចឹងវីដេអូ ASMR នេះគ្រាន់តែអូនថតសាក់លេងណាបើបើចែកចែកបងបងខាងឃើញវីដេអូ ASMR ពិតពិតរបស់អូនណាចាំ comment ប្រាប់អូនផងអញ្ចឹងមានថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ